ពិតជាមិនធម្មតានោះទេព្រះអើយមើលចុះបងថ្លៃអសគុណកញ្ញាប្រាប់ថាចំណោមសមាជិកក្នុងគ្រួសារ18នាក់មាន5នាក់បានឆ្លងកូវីដ19ជឿជាក់ថាមហាជនពិតជាបានដឹងហើយបងថ្លៃរបស់តារាចម្រៀងអ្នកនាងអសគុណកញ្ញាដែលជាអ្នកលក់កាបូបតាមអនឡាញមានផ្ទុកកូវីដ19ហើយដើមមកដល់ពេលនេះគឺរយៈពេល10ថ្ងៃហើយដែលអ្នកស្រីនិងក្រុមគ្រួសារនៅសម្រាប់ព្យាបាលនៅអតីតសន្តាគារអង្គការកងតំណាងតាល់អ្វីដែលចាប់អារម្មណ៍ថ្មីៗនេះអ្នកស្រីបានចេញ live វីដេអូទាំងអារម្មណ៍ក្តុកក្តួលថាសោកស្ដាយណាស់មិនគួរភ្លាត់ស្នៀតឲ្យជំងឺនេះឆ្លងក្នុងគ្រួសារច្រើនបែបនេះសោះបងថ្លៃអសគុណកញ្ញាបាននិយាយថាកន្លងមកអ្នកស្រីក៏ដូចជាក្រុមគ្រួសារពិតជាមានការការពារជំងឺ COVID-19 នេះណាហើយចាប់តាំងពីថ្ងៃទី20កុម្ភៈអ្នកស្រីនិងក្រុមគ្រួសារមិនបានចេញទៅក្រៅទេពលគឺនៅឡាយលក់កាបូបតែក្នុងហាងក៏ប៉ុន្តែនៅថ្ងៃមួយអ្នកស្រីបានជួបជាមួយនឹងចៅច័ន្ទនិមលហើយពីថ្ងៃបន្ទាប់មកក៏មានអាការៈមិនស្រួលខ្លួនអស់កម្លាំងហើយអ្វីដែលប្លែកនោះគឺអ្នកស្រីស្រកដល់ទៅ6គីឡូរយៈពេលតែប្រមាណថ្ងៃប៉ុណ្ណោះបងថ្លៃអបសុគន្ធកញ្ញារូបនេះបានបន្តទៀតថាអ្នកស្រីក៏នឹកស្មានមិនដល់ថាខ្លួនកើតជំងឺ COVID-19 ដែរព្រោះគិតថាខ្លួននៅតែផ្ទះហើយស្វាមីនិងកូនក៏នៅផ្ទះដូច្នេះមិនអាចឆ្លងបានទេនៅថ្ងៃទី8មីនាក្រោយពីដឹងថាពិធីការនីកាចនិមលកើតជំងឺ COVID-19 ទើបអ្នកស្រីចាប់អារម្មណ៍ហើយក៏បានតេស្តសំណាក់ភ្លាមៗជាលទ្ធផលសមាជិកគ្រួសារចំនួន18នាក់មានវិជ្ជមាន15នាក់ទៅហើយបងស្រីអសគុណកញ្ញាបាននិយាយទាំងសោកស្ដាយថាមិនគួរភ្លាត់ស្នៀតឲ្យជំងឺនេះឆ្លងមកក្រុមគ្រួសារច្រើនបែបនេះសោះនិយាយរួមធ្វើប្រហែលមិនបានទេព្រោះជំងឺនេះមើលមិនឃើញបើអាចគួររសារកំលៀតជាមួយអ្នកដែលបានជួបជាមួយមនុស្សច្រើនអ្នកស្រីបាននិយាយទៀតថារហូតមកដល់ពេលនេះរយៈពេល16ថ្ងៃហើយដែលអ្នកស្រីចូលសម្រាប់ព្យាបាលតែគ្រូពេទ្យមិនទាន់បានបញ្ជាក់ថាពេលណានឹងជាសះស្បើយនោះទេក៏ប៉ុន្តែយ៉ាងណាពេលនេះសុខភាពរបស់អ្នកស្រីបានធូរស្រាលជាងមុនដោយញ៉ាំបាយនិងដឹងរសជាតិឡើងវិញហើយបាទព្រះមេត្តាទីគោរពនិងជាទីមេត្រីបាទនេះគឺជាការលើកឡើងទាំងមានវិបត្តិសារីរបស់បងថ្លៃអបសុគន្ធកញ្ញាដោយក្នុងនោះគឺគាត់បានសម្ដែងនឹងការសោកស្ដាយជាខ្លាំងដោយសមាជិករបស់គាត់ចំនួន18នាក់ហើយជាលទ្ធផលគឺមានអ្នកឆ្លងជំងឺ COVID-19 នឹង15នាក់ទៅហើយបាទហើយរឿងដែលគាត់មិននឹកស្មាននោះគឺគាត់គ្រាន់តែប្រហែសតែបន្តិចសោះវាធ្វើឲ្យជំងឺមួយនេះវាយលុកគ្រួសាររបស់អ្នកស្រីបានដោយអ្នកស្រីបានអះអាងហើយថាចាប់តាំងពីផ្ទុះ COVID-19 មកគឺថាក្រុមគ្រួសាររបស់លោកស្រីនឹងមិនដែលចេញទៅក្រៅនោះទេទើបតែថ្ងៃមួយបានជួបជាមួយនឹងកៅច័ន្ទនិមលហើយក៏បានជួបរឿងអកុសលបែបនេះតែម្ដងទៅបានបាទហើយតើតើទៅនឹងរឿង COVID-19 នេះគឺជារឿងមួយដែលយើងគួរតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទក៏ព្រោះថារោគនេះយើងមើលមិនឃើញទេបាទឲ្យតែប្រហែសគឺថាងាយណាស់នឹងឆ្លងមេរោគនេះដូចវាចាស់លោកថាកុំប្រហែសណាឲ្យតែប្រហែសគឺប្រហោងហើយបាទអញ្ចឹងមានតែការប្រុងប្រយ័ត្នគ្រប់ពេលគ្រប់វេលាតែប៉ុណ្ណោះទើបអាចជៀសផុតនៅជំងឺ COVID-19 បានហើយមានតែ3ការពារ3កុំទេបាទ3ការពារគឺថាពាក់ម៉ាស់លាងដៃឲ្យបានញឹកញាប់និងរក្សាកម្រិតសុវត្ថិភាពបុគ្គលពី1ម៉ែត្រកន្លះឡើងទៅហើយ3កុំនោះគឺថាកុំទៅកន្លែងដែលមានមនុស្សច្រើនកកកុំទៅកន្លែងដែលបិទជិតគ្មានខ្យល់ចេញចូលប្រើម៉ាស៊ីនត្រជាក់ច្រើននិងកុំប៉ះគ្នាដូចជាពេលជួបគ្នាគឺថាកុំចាប់ដៃគ្នាកុំអោបគ្នានិងកុំគៀកកគ្នាជាដើមបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា